bạnទាំងអស់គ្នាតែងតែបារម្ភអំពីការសម្រាលកូនដោយមធ្យោបាយណាដើម្បីទទួលបានសុវត្ថិភាពថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីថាតើយើងគួរធ្វើដូចម្តេចជំរាបសួរនាងខ្ញុំឈ្មោះអុចចន្ទាជាវិជ្ជាបណ្ឌិតឯកទេសផ្នែកសង្គមនិងរកស្ត្រីថ្ងៃនេះនាងខ្ញុំលើកយកបង្ហាញtopic មួយមកបង្ហាញអំពីថាតើស្ត្រីគួរធ្វើដូចម្តេចដើម្បីទទួលបានសុវត្ថិភាពក្នុងអំឡុងពេលសម្រាលបុត្រចាចំណុចទី1តកតងជាមួយនឹងស្ត្រីគួរធ្វើគឺពិសេសគឺការពិនិត្យទីពោះអញ្ចឹងការពិនិត្យទីពោះគឺត្រូវតែឲ្យបានទៀងទាត់ទៅតាមការណាត់របស់គ្រូពេទ្យចាចំណុចបន្ទាប់គឺតកតងជាមួយនឹងការធ្វើតេស្តឈាមមួយចំនួនដូចជាត្រូវ check សុខភាពម្ដាយថាតើគាត់មានបញ្ហាសុខភាពអីគេខ្លះមានជំងឺឆ្លងមួយចំនួនដូចជាមេរោគអេដស៍មេរោគស្វាយថ្លើមបេឬក៏ព្រូនឆ្មាឬក៏មេរោគស្អុចជាដើមចា៎ហើយក៏អាចយើងធ្វើតេស្តទឹកនោមហើយយើងដឹងថាតើមានបញ្ហាអីដែរឬទេហើយមួយទៀតអាចនឹងយើងពិនិត្យទៅលើគេហៅអេកូសាសអញ្ចឹងត្រូវមើលទៅលើអេកូថាតើការលូតលាស់របស់កូនយ៉ាងម៉េចដែរចា៎ហើយបន្តមកទៀតគឺតកតងជាមួយនឹងរបបអាហារអញ្ចឹងគាត់ត្រូវញ៉ាំអាហាររបៀបម៉េចត្រូវញ៉ាំអាហារដែលសម្បូរទៅដោយប្រូតេអ៊ីនក៏ដូចជាមានបន្លែមានផ្លែឈើអីជាដើមហើយគាត់ត្រូវទទួលជាតិថ្នាំដូចជាថ្នាំជាតិដែកក៏ដូចជាគេហៅ folic acid ដើម្បីផ្ដល់ជូនគាត់នៅត្រីមាសទី1ជាពិសេសចា៎ហើយចំណុចមួយទៀតគឺគាត់អាចនឹងទទួលការចាក់វ៉ាក់សាំងមួយចំនួនក្នុងអំឡុងពេលមានទីពោះផងដែរហើយអ្វីដែលសំខាន់ជាងគេនោះទៀតគឺគាត់ត្រូវដឹងថាតើកន្លែងណាតើមន្ទីរពេទ្យណាដែលជាកន្លែងដែលគាត់គួរផ្ញើពោះឬក៏ជាកន្លែងដែលគាត់អាចអំឡុងពេលដែលគាត់សម្រាលគឺអាចជួយគាត់ឬក៏គិតថាអាចសម្រាលដោយសុវត្ថិភាពហើយក៏អាចមានករណីបន្ទាន់គឺអាចដោះស្រាយជូនគាត់បានចាហើយបន្តមកទៀតគឺគាត់ក៏ត្រូវត្រៀមខ្លួនដែរថាតើគាត់ត្រូវមានអ្នកជូនគាត់ទៅពេទ្យហើយក៏ត្រូវដឹងថាតើគាត់មានវិទ្យាបាយធ្វើដំណើរក្នុងអំឡុងពេលដែលគាត់បន្ទាន់ឬក៏មានបញ្ហាបន្ទាន់ឬក៏គាត់ឈឺពោះពេលណាមួយគឺគាត់ត្រូវត្រៀមបញ្ហាហ្នឹងឲ្យបានរួចជាស្រេចចាហើយមួយវិញទៀតគឺគាត់ត្រូវដឹងថាតើសញ្ញាអ្វីខ្លះដែលគាត់គួររូតរះមកមន្ទីរពេទ្យអញ្ចឹងគឺគាត់ត្រូវដឹងគឺគាត់ត្រូវយល់ឲ្យច្បាស់ថាតើគាត់សញ្ញាមានអីគេខ្លះដែលគាត់ត្រូវមកពេទ្យបន្ទាន់ហើយសញ្ញាអីគេខ្លះដែលគាត់ត្រូវនៅផ្ទះទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺគាត់ត្រូវដឹងខ្លួនឯងច្បាស់លាស់ជាឲ្យកាន់តែច្បាស់ហ្នឹងហើយមួយវិញទៀតនៅពេលដែលយើងកាន់តែគៀកគ្រប់ខែគឺគាត់ត្រូវដឹងថាតើស្ថានភាពរបស់គាត់នេះសម្រាប់បែបណាមានន័យថាអាចសម្រាប់ធម្មជាតិបានឬក៏ត្រូវដាក់មានន័យថាអាចប្រឈមមួយការវះកាត់អញ្ចឹងត្រូវដឹងថាតើគីឡូកូនយើងមិនដែរទឹកភ្លោះសុខភាពរបស់កូនមិនដែរតកតងមួយទីតាំងសុខអញ្ចឹងអាចសម្រាប់ធម្មជាតិបានឬក៏ឈានទៅដល់ការវះកាត់អញ្ចឹងគឺយើងត្រៀមខ្លួនជាស្រេចបើសិនជាយើងដឹងថាអូខេយើងសម្រាប់ធម្មជាតិបានអញ្ចឹងយើងរងចាំថ្ងៃដែលយើងឈឺពោះតែបើសិនជាក្នុងលក្ខខណ្ឌមួយបើសិនជាសុខទីតាំងសុខមិនល្អអាចសុខពាំងមាត់ស្បូនឬក៏កូនយើងទៅតឹងពោះឬក៏អីអាហ្នឹងក៏យើងត្រូវត្រៀមខ្លួនជាស្រេចក្នុងការវះកាត់ដែរចា៎មន្ទីរព្យាបាលស្ត្រីនិងកុមារដំរីជាមន្ទីរពេទ្យដែលទទួលស្គាល់ស្តង់ដារជាអន្តរជាតិដោយអង្គការ AACI របស់សហរដ្ឋអាមេរិកដំបូងគេបំផុតនៅកម្ពុជា